ការដែលគាត់អត់ទាន់ចូលគឺសូម្បីតែខ្ញុំក៏ខ្ញុំអត់ដឹងពីរបៀបនៅក្នុងការនិយាយពីរបៀបនៅក្នុងកាយវិការតែបន្ទាប់ពីខ្ញុំដាក់កូនខ្ញុំរៀនហើយកូនរបស់ខ្ញុំគឺគាត់មានការរីកចម្រើនពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយចំណុចពិសេសមួយទៀតក៏ខ្ញុំជាអាណាព្យាបាលខ្លួនឯងហ្នឹងក៏មានអារម្មណ៍ថាខ្ញុំអាចរៀនពីកូនបានដូចគ្នាពីរបៀបនៅក្នុងការនិយាយចាអញ្ចឹងខ្ញុំពិតជាសប្បាយចិត្តពេលដែលឃើញកូនរបស់ខ្ញុំគាត់មានភាពរីកចម្រើនម្ដងបន្តិចការនិយាយរបស់គាត់ពីរបៀបក្នុងការប្រើប្រាស់ដៃក្នុងការរបៀបការដើរឬក៏ការអីផ្សេងៗគឺខ្ញុំឃើញគាត់ល្អច្រើន Angkor Wat Temple. It's located in Siem Reap province. I went there with my family and I saw a giant ancient temple there. ចាខ្ញុំឈ្មោះសួសុកនាងជាអាណាព្យាបាលរបស់កូនសិស្សឈ្មោះហួតម៉ាណាខ្ញុំស្គាល់ Go Talk តាមរយៈ Facebook ដែលមានការផ្សព្វផ្សាយពីខាង Facebook ហ្នឹងហើយខ្ញុំចាប់អារម្មណ៍គឺដោយសារតែខ្ញុំឃើញចំណុចខ្សោយកូនខ្ញុំមួយចំនួនគឺគាត់មានការអៀនច្រើនចាហើយការនិយាយក្បោះក្បាយអីគឺអត់សូវមានអញ្ចឹងបើនិយាយសរុបរួមគាត់អាចនឹងខ្វះភាពក្លាហានបន្តិចបន្តួចអញ្ចឹងខ្ញុំចង់បំពេញភាពក្លាហានរបស់គាត់និងពីរបៀបនៅក្នុងការនិយាយរបស់គាត់ពេលដែលម្ដងថ្ងៃនេះហើយគឺខ្ញុំពិតជាសប្បាយហើយខ្ញុំឃើញកូនដែលគាត់រៀនជាង10នាក់ហ្នឹងគឺការនិយាយរបស់គាត់គឺល្អដូចគ្នាចាកាយវិការរបស់គាត់គឺល្អដូចគ្នាហើយក៏ខ្ញុំសប្បាយចិត្តនៅពេលដែលឃើញកូនស្រីរបស់ខ្ញុំគាត់បានឡើងធ្វើបទបង្ហាញនៅថ្ងៃនេះគឺល្អហើយបូករួមទាំងថ្ងៃនេះគាត់បានទទួលបានប្រសើរទៀតអញ្ចឹងខ្ញុំអត់នឹកស្មានថាកូនស្រីខ្ញុំគាត់ធ្វើបានល្អដល់ថ្នាក់ហ្នឹងចាហើយវាជាមោទនភាពមួយសម្រាប់ខ្ញុំដូចនឹងជាអាណាព្យាបាលគ្រប់គ្នាដូចគ្នាសម្រាប់ការនិយាយពីក្នុង Go Talk ហ្នឹងគឺខ្ញុំឃើញមានអត្ថប្រយោជន៍ច្រើនចាទី1គឺការប្រើប្រាស់សំឡេងការប្រើប្រាស់កាយវិការសំខាន់បំផុតចាចំណុចទី2គឺមានន័យថានៅលើទីសាធារណៈឬក៏កម្មវិធីអីធំដុំផ្សេងក៏ដោយគឺគាត់អាចប្រើប្រាស់ពីរបៀបនៅក្នុងការនិយាយនឹងនេះបានហើយចំណុចទី3ក៏ខ្ញុំពិតជាមានអារម្មណ៍ថាកម្មវិធី Go Talk នេះគឺល្អមែនតើហើយក៏ខ្ញុំ recommend ទៅឪពុកម្ដាយគ្រប់គ្នាអាចបញ្ជូនកូនមករៀន Go Talk ពីរបៀបការប្រើប្រាស់និយាយជាសាធារណៈឬក៏បទបង្ហាញអីផ្សេងនៅលើវេទិកាគឺកម្មវិធីគាត់គឺល្អមែនតើសម្រាប់កូនយើងថ្ងៃហ្នឹងគឺទី1ចំណុចទី1គឺខ្ញុំមានផ្ដាំផ្ញើឲ្យកូនខ្ញុំឲ្យគាត់ធ្វើឲ្យបានល្អជាងនឹងទៀតហើយអ្វីដែលបទពិសោធន៍ទាំងប្រមាណដែលគាត់ទទួលបានរយៈពេល10សប្តាហ៍ហ្នឹងពីអ្នកគ្រូលោកគ្រូនៅក្នុង Go Talk គឺគាត់យកបន្តទៅឲ្យកាន់តែច្បាស់លាស់ជាមួយនឹងជំនាញរបស់គាត់នៅពេលដែលឡើងវេទិកាផ្សេងទៀតហើយមួយទៀតម៉ាក់ពិតជាអរគុណកូនសម្រាប់ការប្រឹងប្រែងរបស់កូនណាអត់ធ្វើឲ្យម៉ាមីអស់សង្ឃឹមទេហើយអ្វីដែលម៉ាមីដាក់កូនចូលបរៀនគឺកូនតែងតែធ្វើបានល្អអរគុណកូន